សួស្តីអ្នកនរគ្នាអ្នកទាំងអស់គ្នាប្រហែលជាធុញទ្រាន់នឹងហ្វុននៅលើ Telegram របស់អ្នកនរគ្នាបែបនេះវាតូចវាពិបាកមើលដូច្នេះនៅក្នុងថ្ងៃនេះខ្ញុំនឹងបង្ហាញពីវិធីសាស្ត្រមួយជួយហ្វុននៅលើ Telegram របស់អ្នកនរគ្នាអាចស្រួលមើលទៅជាបែបនេះចឹងតោះយើងទៅមើលទាំងអស់គ្នាបាទអញ្ចឹងជាដំបូងអ្នកនរគ្នាចូលមកកាន់ Telegram ដូចអ្នកនរគ្នាឃើញនៅក្នុងហ្វុនដំបូងនេះគឺហ្វុនវាតូចតូចមែនតើហើយបើទោះបីជាខ្ញុំធ្វើការពង្រីកហ្វុនរបស់វានេះខ្ញុំពង្រីក scale របស់វានឹងឲ្យធំចាំវា restart តិចសិនទោះបីជាពង្រីក scale នឹងឲ្យវាធំក៏ហ្វុននឹងវានៅតែពិបាកមើលបាទព្រោះហ្វុនវាអត់ស្គាល់ចឹងឥឡូវដូចអ្នកនរគ្នាឃើញខ្ញុំចូលទៅក្នុងនេះវានៅតែរៀងពិបាកមើលអញ្ចឹងធ្វើម៉េចទើបអាចឲ្យហ្វុននឹងវាអឺនេះដូចជាវាតូចតូចអញ្ចឹងដើម្បីធ្វើឲ្យហ្វុននឹងងាយស្រួលមើលហ្វុននឹងស្គាល់ហ្វុនអសរបស់យើងបានដំបូងអ្នកនរគ្នាត្រូវការចូលទៅកាន់កន្លែង tray 3នឹងមកចូលមក setting ហើយយកកន្លែង chat setting អ្នកនរគ្នា scroll មកខាងក្រោមមើលកន្លែងគេដាក់ថា font family អញ្ចឹងឃើញវា load default យើងដូរវាមកបើសិនអ្នកនរគ្នាស្រឡាញ់ font អីចង់ឲ្យ font ខ្មែរនឹងវា load ទៅ font អីអញ្ចឹងដូចជាស្ដែងខ្ញុំស្រឡាញ់ខ្មែរ OS ខ្មែរ OS OS បាត់ដំបងឧទាហរណ៍ខ្ញុំស្រឡាញ់ឬក៏អ្នកនរគ្នាស្រឡាញ់ font អីផ្សេងទៀតជារើសរើសតាមនឹងទៅវាមាន font ច្រើន font ទាំងអស់នេះគឺយើងបានដំឡើងហើយនៅពេលដែលយើងអាចយើងបានដំឡើងវាហើយនៅលើកុំព្យូទ័របើសិនអត់មានទេអ្នកនរគ្នាដំឡើងទៅអញ្ចឹងខ្ញុំជ្រើសរើសយក font ខ្មែរ OS បាត់ដំបងអញ្ចឹងនៅពេលដែលវាចុចអូខេឃើញវាផ្លាស់ប្ដូរតិចតួចបាទហើយយើងចុច save មកកន្លែងនេះគឺ save ប៉ុន្តែដោយសារវាផុតពី screen record របស់ខ្ញុំចុច save មកបន្ទាប់មកយើងចាប់ផ្ដើម restart អ្នកនរគ្នាចាំតិចសិនឬក៏យើង double click ដើម្បីបើកវាមកក៏បានដែរបាទអញ្ចឹង font នេះវាអត់ប្រែប្រួលទេអ្វីដែលប្រែប្រួលគឺនៅក្នុង font ខ្មែរអញ្ចឹងឃើញដូចអ្នកនរគ្នាបានឃើញហើយ font ដែលខ្ញុំដាក់មកដំបូងគឺវាអត់ស្អាតអញ្ចឹងទេអត់ធំអញ្ចឹងទេវាង font ដែលពិបាកមើលមែនទែនទោះបីជាយើង scale ឲ្យក៏ដោយហើយប្រសិនបើអ្នកនរគ្នាគិតថាវាធំពេកយើងអាចប្រមវាបានដល់ចូលទៅកាន់ tray 3នោះមកយើងយកកន្លែង setting ហើយអូសមកកន្លែងនេះ default interface scale អញ្ចឹងយើងអាចបន្ថយវាមកត្រឹម125អីចឹងមកចុច restart អានេះគឺជាចំណេះដឹងមួយទាក់ទងនឹង Telegram ការកំណត់ font កំណត់ scale អីផ្សេងផ្សេងអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាគិតថាវាល្មមមកពេញចិត្តហើយអូខេយើងចុចខ្វែងហើយយើងមើល font របស់យើងមកបាទបើសិនអ្នកទាំងអស់ចង់ដូរទៅ font អីផ្សេងទៀតគឺជាជំរើសរបស់អ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេចាំជួបគ្នានៅក្នុងវីដេអូក្រោយទៀត